សរណង្គាឆាមិពុទ្ធាំសរណង្គាឆាមិធម្មំសរណង្គាឆាមិធម្មំសរណង្ អេក្មេងអាណាថាមកពីណាមកអានេះទើបគេវាយទៀតចោលទេដឹង គាឆា បេកុំគិតអញ្ចឹងបាប សង្ឃំសរណង្គាឆាមិទុតិយំបេពុទ្ធាំសរណង្គាឆាមិទុតិយំបេពុទ្ធាំសរ អានេះវាធ្វើស្អីវាហ្នឹង គាឆា លួចស្បែកជើងដឹង អតិនីទានាវេរមណីសិក្ខាបទាំងសមាទិយាមិ សា សាធុសាធុសាធុ ហេឯងលួចស្បែកជើងឯងត្រាកូនឯងកុំរត់ឯងឯងកុំរត់ឯងជំឿ អូយស្បែកជើងឯងធ្វើមកទិញផងឯង ឈប់ភ្លាមអាចចាប់អុយហើយញ៉ាំក្រុមឆែបអុយឯងកុំឲ្យឯងចាប់បានឲ្យសោះណាអុយអានេះទៅដល់ណាអញ្ចេះធ្វើប៉ុនមួយថ្ងៃមកចោលលួចស្បែកជើងឯណា ប៊ីប៊ីគេវាយទៀតហើយ នេប៉ូស្បែកជើងតាមពាក្យសន្យា ហើយអញធ្លាប់សន្យាពីពេលណា ចុះចុះពួកឯងថាបើចង់បានអីវ៉ាន់តើតែមានអីមកដូរឥឡូវនេះស្បែកជើង ហើយអញបានបីជើងពីណាមក គេឲ្យខ្ញុំ យើអាកូនចៅរត់លឿនណាស់ឯងហ៎ហើយណាស្បែកជើងអញ ទេខ្ញុំមិនបានលួចទេពួកឯងច្រឡំមនុស្សហើយ យីស្បែកជើងនៅមុខហើយចង់ប្រកែកទៀតមិនឯងទៀតលើឯង បានហើយបានហើយកុំវាយក្មេងថ្ងៃសិលផងយកបីជើងឯងហើយលែងគ្នាទៅ សំណាងហើយឯងប៉ះមនុស្សស្លូតបូតចិត្តជ្រះថ្លាដូចជាអញនោះឈប់ដើរលួចទៀតឯងកុំឲ្យក្រទ្របហើយក្រកំណត់ទៀតហេចេះមកជួបជាមួយណាក្មេងអត់ម៉ែបដៅអញ្ចឹងតកើតដាច់សិលដាច់សួយអស់ហើយអញ អ្នកណាក៏ចេះខុសដែរបើឯងឃ្លានហើយអាចសំពូបានឈប់លួចគេលឺនៅឥឡូវយកអេនដូមីមកកេះនោះទៅហឹមបើយាយឯងដឹងគាត់ពិបាកចិត្តប៉ុណ្ណាទៅ ដែលចាស់ចូលរាហេតុនោះអើយទៅជានាំឲ្យវិញ្ញាណ បរោះអ្នកមានទ្រព្យធនធានច្រើនមាសប្រាក់ចំរើននឹងគ្រឿងអាហារ លោភលាក់របស់ដែលឆ្ងាញ់ពិសាស៊ីម្នាក់ឯង ពូខានឃើញក្មួយមកកោះនេះយូរហើយបើក្មួយមកភ្ជុំវត្តនេះក្មួយច្បាស់ជាប្លែកភ្នែកហើយ អ្នកភូមិថាខែភ្ជុំអញ្ចឹងអ្នកស្លាប់ទៅនឹងត្រឡប់មកស្រុកវិញរងចាំកូនចៅនៅវត្ត ចៅមកជួបយាយហើយតែចៅអត់មានបាយបិណ្ឌទេមានតែមីយកមកផ្ញើយាយយាយចេញមកហូបមកខ្ញុំនឹកយាយខ្ញុំចង់ឃើញមុខយាយខ្ញុំចង់លើសំឡេងយាយចេះខ្ញុំដូចមុនទៀតមួយឆ្នាំជាងនឹងខ្ញុំចង់ភ្លេចមុខយាយបាត់ហើយហាមាត់មកចុះយាយបានអីហូបចាំអញស៊ីតាមក្រោយមីអូនច្រកអំបិលឲ្យយាយកន្លះគីឡូមកយាយមិញយាយឲ្យលុយគេនៅអញមិនចង់លួចគេទេតែបើមិនអញ្ចឹងជើងបាត់អីស៊ីបើក្រក្រយ៉ាងនេះម៉ែឯងធ្វើបាបអញណាស់បើកើតឯងមកហើយរត់ទៅបាត់បើអញមិននៅបានណាអញ្ចឹងឯងយាយយាយខ្ញុំរងក៏បានហើយយាយយាយកាត់អីយាយខ្ញុំនឹកយាយណាស់យាយដឹងនេះទេចៅចៅឯងស្គមច្រើនណាស់យាយក៏នឹកចៅឯងដែរមើលមុខយាយយាយនៅពីមុខឯងហើយតើយាយហេតុអីក៏យាយនៅមិនមកជួបខ្ញុំទៀតយាយអត់នឹកខ្ញុំទេនេះមួយក៏យាយទៅកន្លែងថ្មីយាយភ្លេចខ្ញុំហើយកំសត់ណាស់លបងអើយកំសត់ណាស់យាយឯងគាត់មិនបានភ្លេចឯងទេពេលនេះជាដូនឯងអាចនៅចំពោះមុខឯងក៏ថាបានគ្រាន់តែផលបុណ្យឧបនិស្ស័យមានកំណត់ទើបឯងមិនអាចឃើញគាត់បាននំចំណីដែលឯងយកមកសែននៅទីនេះមិនអាចឲ្យយាយឯងពិសាបានទេកណាត្រូវធ្វើម៉េចទៅដេចគុណបើចង់ឧទ្ទិសបុណ្យកុសលឲ្យទៅដល់យាយឯងឯងត្រូវតែធ្វើបុណ្យឲ្យបានត្រឹមត្រូវតាមពាក្យទូមានរបស់ព្រះសម្មាសម្ពុទ្ធគឺឯងត្រូវធ្វើទានជាមួយអ្នកមានសិលហើយឧទ្ទិសកុសលជូនចំពោះគាត់ហើយបើចង់ឲ្យគាត់រួចផុតពីទុក្ខទោសទាំងឡាយឯងត្រូវធ្វើអំពើល្អឲ្យបានច្រើនហើយនឹករលឹកគាត់និងឧទ្ទិសកុសលជូនគាត់ជាប្រចាំមានតែវិធីនេះទេទើបអាចជួយយាយឯងបានកណាដេចគុណ